គោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទវិលត្រឡប់មកកាន់វីដេអូថ្មីឃ្លីបថ្មីរបស់ខ្ញុំមួយទៀតដែរបាទគឺពន្លឺ Vlogger KH បាទថ្ងៃនេះខ្ញុំមានមុខម្ហូបមួយទៀតបាទចែកជូនពុកម៉ែបងប្អូនដើម្បីទស្សនាជាចំណីរបស់ចាក់ខុបាទគេហៅថាចំណីភ្នែកហ្នឹងណាហើយសម្លមួយមុខនេះគឺគេហៅថាសម្លម្ជូរយួនដែលសម្លមួយប្រភេទនេះគឺថាមានប្រវត្តិតាំងពីយូរយារណាស់មកហើយបើនិយាយពីប្រវត្តិរបស់សម្លម្ជូរយួននោះគឺថាខ្ញុំមិនបានសង្ខេបឲ្យទេបាទដើម្បីកុំឲ្យខាតពេលវេលាយូរបាទទៅចូលរួមទស្សនាការធ្វើរបស់ខ្ញុំទាំងអស់គ្នាបាទនៅក្នុងវីដេអូនេះតែម្ដងទៅបាទជាដំបូងឡើយបាទខ្ញុំមានសាច់ជ្រូកម្ដុំហើយត្រីផ្ទាក់មួយហើយមានបន្លែរបស់យើងនឹងមានខាវឃ្លោក2ដុំហ្នឹងហើយមានម្អមមានម្ទេសហើយមានម្ជូរអំពិលហើយមានជីរង្វងហើយមានម្នះហើយមានអីគេពីប៉ោះអីចឹងទៅហើយមានអំបិលមានម្សៅស៊ុបមានទឹកត្រីហើយមានចុចទៀតចឹងទៅណាបងប្អូនខ្ញុំបានហាន់សាច់ជ្រូកដុំហើយត្រីហ្នឹងកាត់វាកង់ទៅហើយរែងលក្ខក្រៃហ្នឹងកាត់ជាដុំទៅហើយខ្ទឹមរបស់យើងក៏ដំច្រាមវាឲ្យនឹងមកបន្តិចទៅសូមអធិស្ឋានផងបាទមានរុយច្រើនហើយម្ដុំផ្ទះខ្ញុំនេះកំពុងតែរកទីតែចាប់រុយចឹងហើយជាដំបងឡើយខ្ញុំដាក់ប្រេងសណ្ដែកហ្នឹងដើម្បីបំពងសាច់ត្រីហើយនឹងសាច់ជ្រូករបស់យើងហ្នឹងឲ្យវាស្រួយឲ្យវាក្រៀមបន្តិចទៅនៅអ្នកទាំងអស់គ្នាខ្ញុំដាក់បំពងវាសិនឲ្យត្រីនេះវាស្រួយបន្តិចជាងចាំយើងយកទៅដាក់ស្លតែម្ដងនេះគឺជាបន្លែត្រុសរបស់ខ្ញុំបាទមើលទាំងអស់គ្នាបាទបន្ទាប់ពីសាច់ត្រីរបស់យើងក្រៀមហើយបងប្អូនសាច់ក្រៀមហើយយើងដួសវាដាក់ក្នុងចានសម្រស់របស់យើងសិនទៅមើលកន្ត្រងសម្រស់របស់យើងកុំឲ្យវាជាប់ខ្លាញ់អ្នកទាំងអស់គ្នាហើយបន្ទាប់ពីខ្ញុំដួសវាដាក់កន្ត្រងហើយសម្រស់ខ្លាញ់វាអស់ទៅវាម្ល៉េះសិនទៅហើយយើងក៏បានចាប់ផ្ដើមទៅបំពងខ្ទឹមហ្នឹងហើយឥឡូវនេះសាច់ជ្រូកហើយនឹងសាច់ត្រីយើងបានដួសវាចេញអស់ហើយសម្រស់វាទៅហើយយើងចាប់ផ្ដើមបំពងខ្ទឹមម្ដងខ្ទឹមយើងបំពងឲ្យវាឡើងក្រហមយ៉ាងទៅបាទហើយយើងយកកន្ត្រងសម្រស់យើងមកដួសវាចេញសិនដួសវាទុកម្លែកឥឡូវវាឡើងក្រហមមកខ្ញុំដួសវាដាក់កន្ត្រងសិនទៅហ្នឹងហើយអ្នកនរគ្នាដួសវាដាក់កន្ត្រងអញ្ចឹងហើយទុកវាស្រស់ជាមួយនឹងសាច់ជ្រូកហើយនឹងសាច់ត្រីរបស់យើងហើយបន្ទាប់ពីខ្ញុំដួសវាចេញហើយយើងចាប់ដើមចាក់ទឹកចូលបងប្អូនខ្ញុំចាក់ទឹកចូលហើយយើងចាក់ទឹកចូលបន្ទាប់មកយើងដាក់ស្លឹកគ្រៃដែលយើងដំមិញហ្នឹងដាក់ស្លឹកគ្រៃចូលសិនណាហើយបន្ទាប់ពីយើងដាក់ស្លឹកគ្រៃចូលយើងដាក់អំពិលទុំចូលបន្តិចទៅខ្ញុំអត់ដាក់អំពិលទុំច្រើនទេដោយសារតែខ្ញុំមានម្នះមានពីប៉ោះអនុស្សាវរីយ៍របស់ជូរស្រាប់ឥឡូវចាប់ផ្ដើមដាក់បន្លែរបស់យើងចូលទៅមានដែលខ្ញុំប្រាប់ពីខាងលើហ្នឹងហើយបន្ទាប់ពីយើងដាក់បន្លែចូលហើយខ្ញុំដាក់ក្រូបវាទុកមកពុះសិនណាបងប្អូនហើយបន្ទាប់ពីយើងពុះបន្តិចទៅយើងដាក់គ្រឿងអំបិលម្សៅស៊ុបស្ករដែលយើងដាក់មិញហ្នឹងក្រូបវាម្សៅទៀតទុករហូតដល់វាពុះពេញធឹងហើយយើងចាប់ផ្ដើមដាក់
mà chốn hay mà chỗ anh luôn là đang cào chú nhưng play prap mình cào chú đấy làm đang áo chú cho thấy hay bật tập mối nhưng đã cái tên mà bóng đây nhưng mà bóng hơi nắng hay sạch trai dễ cái đã trôi cho mình sạch rộ máu hay xâm lo bảo những chân đấy không bóng hay lời khoa chân lo tròn ná nó và sân dịch khó cô ấy xong khăn tay nào phải tốt rồi ấy mình như này chúng nên phơi một hộp tế bà chạy thật phơi tam kia tam anh đài ngay ở cốt bụng mày bóng để bà là cho room tôi sẵn cũng phải chơi share nâng chơi subscribe lên channel của nhóm mình mười phóng hay xong lo mà chui vuông vào nhóm cho anh ấy và bàn mà chức năng tại một đòn tha lo tích tiền bọn té đã tôi đường chúng đại tới là cho tới lần mà chức năng tại một đòn này complete chui share video này tới nè bóng ôn nè tỏ kia phóng rồi nhưng mà thôi video này admin đã mở sao nâng chỉ miền bánh nhà ấy bà ở con trơn nó cũng mấy bóng ôn để bán cho room tôi sẵn complete share nâng chỉ subscribe lên channel là bật cho mình đã mưa phong mà chụp kia nó nóng video coi tiền xong mà con xôm chụp được liền